សឹងតែមិនគួរឲ្យជឿស្ដេចតោមួយក្បាលនេះធ្លាក់ខ្លួនដល់កម្រិតនេះរាងកាយដ៏ស្គមស្គាំងបូកផ្សំជាមួយនឹងរបួសពេញខ្លួនរុយរោមឡើងពេញខ្លួនតែម្ដងសត្វតោមួយក្បាលនេះកំពុងតែដេកនៅក្បែរទឹកហើយវាព្យាយាមងើបមកផឹកទឹកក៏ប៉ុន្តែស្ថានភាពវានៅពេលនេះគឺរាងកាយគឺពោរពេញទៅដោយស្នាមរបួសនិងភាពស្គមស្គាំងវាគ្មានកម្លាំងកំហែងសូម្បីតែផឹកទឹក កាលប៉ុន្មានខែមុនវាគឺជាស្ដេចតោដ៏មានអំណាចចេស្តាមួយនៅក្នុងព្រៃវាមានក្រុមមានបក្សមានពួកនិងមានបរិវារក្នុងនោះកូនចៅវាជាច្រើននិងប្រពន្ធជាច្រើនផងដែរអំណាចចេស្តាទាំងអស់នោះគឺមាននៅពេលដែលវាពោរពេញទៅដោយកម្លាំងការប្រមាញ់របស់វាគឺមានប្រសិទ្ធភាពខ្ពស់ដោយសារតែកម្លាំងរបស់វាពេញពេញតែម្ដងក៏ប៉ុន្តែនៅថ្ងៃមួយការប្រយុទ្ធគ្នាមួយបានកើតឡើងដែលធ្វើឲ្យវា គឺចប់សពគ្រប់តែម្ដងកំឡុងពេលប្រយុទ្ធការពារទឹកដីជាមួយនឹងតោស្ទាវពីរក្បាលធ្វើឲ្យវាមានរបួសជាខ្លាំងហើយអ្វីគ្រប់យ៉ាងដែលវាធ្លាប់មានពីមុនមកគឺត្រូវបានបញ្ចប់នៅពេលនេះឯងតោស្ទាវពីរក្បាលនោះគឺធ្វើឲ្យស្ដេចតោចាស់មួយក្បាលនេះគឺបាក់មុខជាខ្លាំងនិងមានរបួសពេញខ្លួនមកទល់ពេលនេះសូម្បីតែកម្លាំងដែលចុះទៅផឹកទឹកគឺមិនមានផង ស្នាមធ្លុះជាច្រើនកន្លែង គឺពាសពេញរាងកាយរបស់ស្ដេចតោមួយក្បាលនេះមានរុយរោមនិងដង្កូវចោះផងដែរដំណាក់កាលនេះគឺជាដំណាក់កាលចុងក្រោយនៃជីវិតរបស់ស្ដេចតោមួយក្បាលនេះហើយទើបវាមកទីនេះដើម្បីស្វែងរកប្រភពទឹកនិងផឹកទឹកដើម្បីចម្អែតកាពះតែប៉ុណ្ណោះវាបាត់បង់អ្វីគ្រប់យ៉ាងបរិវារប្រពន្ធកូននិងកម្លាំងដ៏អស្ចារ្យដើម្បីប្រមាញ់ចំណីវាដើរមកកន្លែងទីធ្លានេះហើយបានប្តីខ្លួនទៅលើដីនិងរងចាំសេចក្តីស្លាប់ចូលមកដល់នៅពេលឆាប់ៗនេះឯងវាកំពុងតែអង្គុយគិតអំពីការពីមុនគឺវាខ្លាំងក្លាប៉ុណ្ណានិងអស្ចារ្យប៉ុណ្ណាក៏ប៉ុន្តែពេលនេះគឺដល់ពេលវេលាហើយ។